ចុះដល់ឥឡូវស្រីនឹងកញ្ញាពុកម៉ែបងប្អូនជិះទេមិនដឹងថ្ងៃហ្នឹងគឺយើងវាកម្ដៅ Godzilla វាយគ្នាជាមួយនឹង King Kong មុននិយាយតទៅជាមួយរឿងចង់យើង poster នេះ poster ដាក់ many គួរចារបារាំសោះហ្មងពេលខ្ញុំថើវីដេអូក៏រៀប poster ឡំមួយថ្ងៃហ្មងបានហុកឡយនឹងមកដាក់ចូលក្នុងវីដេអូវាកម្ដៅនេះ poster ដើមមកគេឃើញ King Kong មិត្តប្រពន្ធយ៉ាក់ឈោកពស់ស្មារពពកខ្ពស់ជាងអាគារទៀតហើយមិនបានទៅហុំក្នុង poster មួយក្នុងរឿងខុសគ្នាហើយជាមួយនឹង color cue ក៏ហមនៃរឿង Hollywood poster ហូលីវូដមក1000រឿងពីមុនមកទៀតខ្ញុំអត់យល់ថាម៉េចបាន color មានតែ queue ក្រហមអឺបៃតងពណ៌ស្វាយពណ៌សរបស់ខ្មៅអត់យល់មកព្រោះមកព្រោះនៅ queue ក្រហម queue ក្រហមគប់ទៅ poster ទាំងអស់យល់ខ្ញុំអត់ដឹងថា Hollywood មានដាំតុនផលិតរឿងយកលុយតណានអស់ហើយតែមានលុយទទួលអ្នកដែលមានកំណត់ឆ្នៃបរិបត្តិក្នុងការកាត់ហុកមើលជាមួយវិទ្យាទាញគួរចង់មើលឃើញ poster ជប៉ុននេះកាត់រឿងតនងតែដល់ពេល poster អាមេរិកមកអត់យល់ទេអត់មាននេះគួរចង់មើលសោះមកពេលខ្ញុំមើល trailer ត្បូង monetay តៃត្បងគឺគូអាចារ្យក៏អាចារ្យមើប៉ុន្តែគណៈពេលនេះដែរចាប់តើកេរចាក់ជំនៀង hip hop ជំនៀង rap ណាននេះមកចោលបတ်វីដេអូចោលទៅ This is only chance អានេះខ្ញុំមិននឹកឃើញដល់រឿង assassin scritter សាច់រឿងតកតុងជាមួយនឹងមនុស្សនៅក្នុងពិភពបុរាណ ជំនៀង Khan Jay West ម៉េចមិនបានអញ្ចឹងស្ដាប់យកមកឡើងឆ្កយដូចពេលយើងស៊ី Pizza កំពុងតែឆ្ងាញ់ហ្នឹងលើសាប់ Khan Muhammad ទៅចំមនុស្សអារម្មណ៍អ៊ីចឹងណាឃើញនៅ TV Spot របស់ Doom Eternal Doom ជំនៀងមហាសែនព្រោះយកតាណាត់អស់តែអ្នកក្រុម Marketing ពួកអាចគួរជ្រុកនៅ Badestrang គាត់ថាអឺឥឡូវ Hip Hop ពេញនិយមម៉ែពួកក្មេងៗចូលចិត្តស្ដាប់ជំនៀង Hip Hop តើឥឡូវយកបတ် rep ពីប្រ ਹਾ ウンក៏លោកកលាតណាននេះយកមកញ៉ោចូលក្នុង trailer ហ្នឹងដល់គេចូលចិត្តហើយអឺប្អួយឃើញហ្នឹង Deadpool ឯងជាមួយ Spider-Man ឯង to the Spider-Verse trailer គេប្រើជំនាញ hip hop ព្រោះណាអល័យឲ្យយកជំនាញ hip hop ដាក់ចូល trailer នេះ Assassin's Creed ដាក់ Godzilla ដាក់អឹងដឹងត្រូវឲ្យត្បៃសំសំអត់ដឹងឯងដឹងឥឡូវឯងសញ្ញាកំហំចេញពីមកបើចំណុចមួយទៀតគឺប្រហាក់ផ្សារយើងនៅក្នុង trailer ឆ្ងល់ដល់ Warner Brother គឺ ម៉េចបានចូលចិត្តប្រ حاب សាច់យើងឲ្យគេឲ្យគេដឹងមែនដូច Batman Vs Superman មិនចាំបានត្រឡប់ទី2អឺក្នុងជើងរឿង Batman Vs Superman អញ្ចឹងខ្ញុំអ្នកមើលគឺខ្ញុំរំពឹងចាំមើលតា2អ្នកហ្នឹងឯងចាំមើលពីរហ្នឹងវាយគ្នាអត់មានណាគេទៅរំពឹងចាំមើលអូមាន Wonder Woman នៅក្នុងដែរមកជួយ Batman ហ្នឹងទៅអត់មានណាគេទៅរំពឹងណាអូ Khalo មានសមាជិកទី5ប៉ណិនចាអណ្ដើកចេញមកឯងខ្ញុំអត់ចង់ប្រ حاب ទេតែបើស្អើយើងមើលត្រឡប់ហើយយកចិត្តទុកដាក់តិចយើងឃើញតូអងមួយដែលគេប្រកបនៅក្នុងហ្នឹង អីដល់ចឹងដឹងបាត់ហើយហ្នឹងសាំចុយមើបើស្អាយើងមើធីវីសពត1នោះគឺបរិຫານមកចាំចាំហ្មងប្រហែលទៅអងហ្នឹងឲ្យមើឲ្យដឹងទុកមុនបាត់ម្ទាន់មិនមើហ្នឹងផងចេញសញ្ញាកំហមក3បាត់ហើយហ្នឹងមានអារម្មណ៍ថាក្រុមការងារក្រុម marketing ហ្នឹងអត់ចង់យើងមើហ្នឹងឬមិនចង់ឬហ្នឹងបរាជ័យឬមិននៅទៅបើជាណាក៏ដោយ Godzilla វាយមក King Kong ហ្នឹងជារឿងបិសាចយកដែលខ្ញុំចូលចិត្តជាងផុតខ្ញុំមិនការរំផឹងទុកពိုးចំពោះរឿងហ្នឹងតែវាធ្វើខ្ញុំភ័យបើសារវាល្អលឺពីការរំផឹង ហើយខ្ញុំចូលជិតរឿងហ្នឹងមួយយ៉ាងម្នាក់ជាមួយនឹង Pacific រឿងវគ្គ1អញ្ចឹងចាប់ដើមដងជាមួយនឹងកន្លែងវាយគ្នាខ្ញុំចូលជិតកន្លែងវាយគ្នាខ្ញុំចូលជិតប្លងថតការកាត់តល្អហើយណាមួយរឿងហ្នឹងវាសបុរកន្លែងតាក់តងជាមួយនឹងបិសាយនឹងច្រើនគេអត់សូវផ្ដោតលើមនុស្សប៉ុន្មានទេខុសគ្នាពីក្នុងរឿងមនុស្ស Godzilla វគ្គ1រឿងហ្នឹងគឺរឿងមនុស្ស Godzilla នៅក្នុង background Godzilla វគ្គ2សាច់រឿងឯណាមនុស្សគួរសារបាច់បាក់ណាណាតខ្វល់លົງមកចាស់តែ Godzilla វគ្គ3ហ្នឹងគឺគេបង្ហាញកន្លែងបិសាយមកច្រើន អ្នកចាំដល់តួអង្គបៃសាច់ហ្នឹងគឺតួឯកមកខ្ញុំចូលចិត្តលែងហ្នឹងចំណុចពិសេសមួយដែលរឿងហ្នឹងអាចធ្វើបាននឹងរឿងមិនប្រាជ្ញគឺធ្វើឲ្យខ្ញុំចូលចិត្តតួអង្គមនុស្សនៅក្នុងហ្នឹងមុនមើលខ្ញុំគាត់ថាខ្ញុំអត់ខ្វល់មួយតួអង្គមនុស្សខ្ញុំអត់ខ្វល់ទេទៅណាទៅងាប់ណាងាប់តែចង់មើលបៃសាច់បីគ្នាតែនៅក្នុងនេះខ្ញុំចូលចិត្តតួអង្គក្មេងស្រីកោចេះត្នាក់តនងជាមួយនឹងគិងកងហ្នឹងហើយសម្បីតួអង្គពីរអ្នកទៀតអ្នកវិជ្ជាសាស្ត្រហ្នឹងក៏ដបងខ្ញុំអត់ខ្វល់ទេតែទៅមើ ដឹកណាហូមនមន្តអាងមនុស្សហ្នឹងគឺគ្រាន់តែមានមុខលឺកញ្ចក់ដើម្បីបញ្ចូលសាច់យើងប្រាប់យើងអូកន្លែងហ្នឹងស័ព្ទហ្នឹងវាកំពុងស្រែករោញយីគេតែអាដុំពីរហ្នឹងអាហ្នឹងផ្លោកវាបើអាយអ្នកមើលលងងអាហ្នឹងខចាល់តែអញប្រាប់ហ្អែងអាហ្នឹងអាហ្នឹងគឺអញ្ចឹងតែនៅក្នុងនេះទូអង្គមនុស្សដូចខ្មែងស្រីហ្នឹងគឺមានត្នាក់ត្នងជាមួយនឹងកិងកងហ្នឹងផ្ទាល់ហ្មងតែក្នុងគណៈពេលណាក៏មានទូអង្គអត់ប្រយោជន៍នៅក្នុងហ្នឹងដែរគឺទូអង្គខ្មែងស្រីក្នុងមុន მე អារម្មណ៍ថាអ្នកធ្វើហ្នឹងគឺគេបកខំចិត្តឲ្យចូលទូអង្គពីក្នុងឬមុនមកយកមកញាត់ចូលក្នុងរឿងហ្នឹងវាប្រាអាចចង់ធ្វើអញ្ចឹងព្រោះឯទូអង្គឯងនៅក្នុងរឿងនេះទូអង្គដែលគួរឲ្យចូលចិត្តគឺទូអង្គថ្មីទាំងអស់ហើយទូអង្គមុនៗហ្នឹងវាប្រាយកមកញាត់ចូលកលុកកលៀតតែយើងសំខាន់មកយើងគឺយើងតាមដានទូអង្គកិងកងហ្នឹងជាមួយនឹងខ្មែងស្រីកហ្នឹងហើយជាមួយនឹងអ្នកវិទ្យាសាស្ត្រស្រីបោពីរនាក់អឺមើលកន្លែងល្អមើលទៅអត់ក៏តណណាមើល សើមកែកន្លែងវិទ្យាសាស្ត្រដ៏អត់សំហេតុសំផលមួយហើយទូនីតិទូអង្គមនុស្សមួយក្រុមហ្នឹងគឺគ្រាន់តែបរិຫານសាច់យើងប្រៀបអ្នកមើលបញ្យលសាច់យើងប្រៀបអ្នកមើលអត់មានបានធ្វើឯងមកក្នុងដំណមូលអាចថាធ្វើរបបសំខាន់ដល់ទូមួយនៅកតោឯងរឿងប៉ុន្តែនិយាយចាំណាទូអង្គមនុស្សមួយក្រុមហ្នឹងបើថាកាត់ចាល់ហ្មងខ្ញុំគិតថារឿងហ្នឹងល្អមើលជាងហ្នឹងទៀតអាពួកសើមកែហ្នឹងទូនីតិមួយក្នុងរឿងដំណមូលហ្នឹងគឺអង្គវិទ្យុសាច់យើងប្រៀបអ្នកមើលអឺអាហ្នឹងគេហៅควอน 5G Wi-Fi ប្របដែរអាចដល់ខ្វល់លោកចាស់ទូអងចាស់ចាស់ហ្នឹងតើងាប់ណាងាប់ដល់ខ្វល់ជាឆ្នាំមួយវត្តអញចង់មើលទូអងថ្មីថ្មីនេះទូអងដែលគួរចាស់ប្រាំជោ៧ហើយខ្នោរឿងហ្នឹងមានចំណុចស្គួតស្គួតច្រើនហើយខ្ញុំមកចង់និយាយដោយសារខ្ញុំមកចង់នឹងអង្គួយស្កឹះអង្គួយហែករឿងតាក់តងជាមួយនៅប្រកួយយ៉ាក់ໄວមួយស្វាយ៉ាក់ឯងប៉ុន្តែវាមានចំណុចដែលខ្ញុំអាចរំពឹងទុកមួយគឺខ្ញុំមើលនឹងចូលអារម្មណ៍ជាមួយទូអងសັດទាំងអស់ហ្នឹងប៉ុន្តែទូបីជេយ៉ាងក៏ដោយខ្ញុំចូលចិត្តរឿងហ្នឹងម Godzilla versus Kong mình cầm đau 80 ang sa ឲ្យបើសើហងកនបើកតម្រើទៅឥឡូវនឹងការនឹងឆ្នាំຫນ້າគេបើកដែរចំណុចមួយដែលខ្ញុំស្ដាយគឺខ្ញុំមិនបានទៅអង្គុយមើលអានឹងលើកញ្ចក់អាយຫມិចដែរតែបើសើយល់អោមើលអានឹងលើកញ្ចក់កណ្ដាធំកណ្ដាលោចឹងវីដេអូមិននឹងយកគ្នាវីដេអូក្រោយបាយ